Hot dog 1 2 3បើឯងយកទៅឲ្យកូនមកឯងញ៉ាំខ្ញុំដឹងថាពួកវាគាត់ចូលចិត្តហ្នឹង ចំលេងទាំងបបអញ្ចឹងបងហើយវាយមកមកណា អូមេខ្ញុំគាត់ទិញមកច្រើនកេះហ្នឹងបងហើយទៅគាត់ឲ្យខ្ញុំមកកេះហើយខ្ញុំក៏ចែកចាយគ្នាបន្តទៅ hot dog 1 3ហ្នឹងបងរសជាតិវាឆ្ងាញ់ប្លែកហ្មងដោយសារតែមានការផ្សំគ្រឿងឲ្យចុងភៅថ្នាក់ជាតិដែលមានបទពិសោធន៍ជាង30ឆ្នាំហ៎អញ្ចឹងហើយមកឲ្យរសជាតិវាប្លែកមិនបងបើមិនជឿបងឯងហូបសាកមើល ឆ្ងាញ់មែនតើនេះអានេះដាក់ឆុងមួយមួយទៀតដឹងឆ្ងាញ់មិនទេនេះ ឆ្ងាញ់ឆ្ងាញ់ខ្លាំងណាស់បងឆុងជាមួយមីក៏ឆ្ងាញ់ហូបជាមួយបាយក៏ឆ្ងាញ់ហូបទៅទេហៅតែឆ្ងាញ់ទៀតនិយាយទៅក៏ឆ្ងាញ់គ្រប់បែបបត់ហ្មងហើយគេមានពីររសជាតិហ៎បងមានរសជាតិផ្អែមហឹរនិងរសជាតិហឹរប៉ុន្តែវាមិនមែនហឹរខ្លាំងទេវាហឹរមកល្មមអ្នកអត់ចេះហឹរអាចហូបបានដែរខ្ញុំចូលចិត្តខ្លាំងណាស់ OK ចាំមើលបងទិញយកកូនបងហូបមើលអញ្ចឹងអញ្ចឹងវាចូលចិត្តហ្មងនេះ អូបើកូនបងឯងចូលចិត្តណាដើររកទិញទៅអត់ពិបាករកទិញទេទៅតាមតូបចាក់ហុយណាក៏មានលក់ដែរហើយសំខាន់នេះពេលដែលបងឯងទិញបងឯងត្រូវស្រឡឹងមើលស្លាក logo Lucky នេះនៅលើកញ្ចប់អាហ្នឹងបានបោះក្រុមហ៊ុន Lucky និយាយរួមទៅឲ្យតែផលិតផលរបស់ក្រុមហ៊ុន Lucky ឆ្ងាញ់ទាំងអស់ហ្នឹង OK អញ្ចឹងខ្ញុំអរគុណច្រើនណាស់អញ្ចឹងខ្ញុំទៅផ្ទះមុនណាបាទ នេះទៅពេកអើយ បងហើយបងចង់ទៅណាដែរនៅនិយាយគ្នាសិនមើលខ្ញុំមកហ្នឹងខ្ញុំអត់ចង់និយាយអីច្រើនទេខ្ញុំគ្រាន់ចង់សួរអារឿងលុយ4លានគេជួយពុកឯមុនហ្នឹងនៅបងឯងទៅបើថានៅបងឯងឲ្យខ្ញុំមកខ្ញុំទៅឲ្យពុក ស្អីគេហើយទៅឲ្យពូហើយយើងលេងឯស្នា និយាយលេងស្អីគេខ្ញុំមកកូនគាត់អញ្ចឹងឲ្យលុយហ្នឹងត្រូវខ្ញុំជាអ្នកទុកបងនេះកុំប្រាប់ថាបងឯងចាយលុយពុកខ្ញុំអស់ដឹងទេឲ្យលុយខ្ញុំមកខ្ញុំទៅឲ្យគាត់ អាស្នាបងមិននឹកស្មានថាឯងល្មើគុណជាមួយឪហើយថែមទាំងអន់ចរិតទៀតឯស្នាបងច្បាស់លុយពូគ្មាននៅបងមួយរៀលទេហើយបងគ្មានប៉ះពាល់លុយពូសូម្បីតែមួយរៀលឯងក៏បានតែខានរកលុយពេកកូនគ្មានស្គាល់គុណម៉ែឪឬឯងគ្មានថាជោគជ័យទេមានតែសយុទ្ធហៅឡូសូយ៉ា អាឡូវ៉ាវ៉ានៅណាហ្នឹងមកជួយរើបានគ្នាបងចាំរីឡាយមួយពូមិញលក់ដាច់ខ្លាំងណាស់ដល់អស់ពីស្តុកលេងហ្មង អីគេប្រពន្ធបងលួចបានអត់ពីស្តុបអីមែនអ៊ុយបងសប្បាយចិត្តណាស់នេះ តែបងវាមិនសប្បាយចិត្តបងឯងគិតមើលនេះមើលពីណាពីណីមកហើយវាមិនដែលឃើញ live ទេហើយ live ម្ដងម្ដងឃើញ view តែម្នាក់ពីរនាក់អីទេដល់ពេលឥឡូវលេង 5K ហ្មងនេះគ្រាន់តែទូរឿងមកប្រាវសោះដាក់ពុកអង្គុយពីក្រោយប៉ុណ្្នឹងសោះលេងអ្នកជួយតែយីវ៉ាន់វាមិនចិត្តទេនេះវាចេញមកចេញមកទីបញ្ចប់ពីឪហ្មងជឿ មែនតាបងគ្រាន់តែទូប៉ុណ្ណឹងសោះធ្វើឯងលក់អនឡាញវិញឯណាហើយពុកនឹងក៏អញ្ចឹងដែរបកកែណាខាងជួយគេធ្វើដូចកូនខ្លួនឯងអញ្ចឹងអូយបាយមើលគេតម្លាក់លេខតម្លាក់ទីតាំងច្រើននេះ បើគេតម្លាក់លេខទូរស័ព្ទនឹងទីតាំងច្រើនយ៉ាងហ្នឹងហើយមានម៉ារីណាអាវ៉ាមិននៅស៊ីឆៃយ៉ាងទេបងអីកាលហ្នឹងដោយសារតែបងអញឯងបើយកពុកនៅជាមួយស្រួលស្រួលយើងលក់ដាច់ជាងវាផង អឺមើល view វាមើលវា live លេង 5K អានេះខ្លាំងជាងឯង live 10 20ដងទៀតណាអត់កើតទេឯងបើចង់លក់ដាច់មានយកឲ្យមកនៅជាមួយវិញទេ បើសិនជាយកពុកមកវិញហើយ live សុំកម្មាទោសគាត់ទៅពេលហ្នឹងប្រកាសជាមានអ្នកស្រឡាញ់ចូលចិត្តអញច្រើនទេហើយដល់ពេលល្បីចម្លាយលក់អីវ៉ាន់ដូចចៃម៉ារីហ្មងទៅពេលហ្នឹងប្រកាសជាលក់ដាច់ហើយរកលុយចាយស្រួលមិនខានទេនេះអត់កើតទេទៅទៅយកពុកមកវិញកុំឲ្យពីរអ្នកហ្នឹងបានដៃពេក ហើយបាយប្រកាសដល់ថាយកគាត់មកវិញហ្នឹងចិត្តតែយកមកវិញហើយស្ដាយក្រោយ កំតន់គិតរឿងហ្នឹងព្រោះឥឡូវយើងកំពុងធ្លាក់គាត់ខ្លាំងណាស់ការងារក៏លែងមានធ្វើហើយពេល live ម្ដងម្ដងគេជេរយើងច្រើនទៀតតែបើសិនជាយើងយកពុកមកវិញណាយកគាត់មកចិញ្ចឹមវិញច្បាស់ជាម្នាក់ម្នាក់អាណិតហើយស្រឡាញ់ចូលចិត្តយើងជាមិនខានទេប៉ុន្តែគេមើលនេះវា live វាលក់អីវ៉ាន់ដាច់មកកណោអ្នកតម្លាក់លេខទីតាំងច្រើនទៀតអញ្ចឹងហើយមានន័យថាវាកំពុងតែទីប្រយោជន៍ចេញពីពុកហើយតែវាជា